សការគុណកែវទាំង3ដោយសេចក្តីគោរពកោតក្រែងនិងសូមធ្វើសេចក្តីរាប់អានចំពោះបងប្អូនមិត្តអ្នកស្ដាប់ទាំងឡាយសៀវភៅព្រះភិក្ខុបនេចរសរសេរដោយសាស្ត្រាចារ្យអក្សរសាស្ត្រខ្មែរអោមណាគ្រីអានដោយសំឡេងសៀវភៅខ្ញុំអ្នកស្គាល់យល់ចេះនៅកតិកានៃការលេងកីឡាការបើមើលការប្រកួតប្រណាំងប្រជែងនៃការលេងល្បែងកីឡាផ្សេងរមែងបានទទួលសេចក្តីសប្បាយរីករាយជាងអ្នកដែលមិនស្គាល់កតិកាកីឡាយ៉ាងណាមិញអ្នកស្គាល់កតិការបស់លោកឬកីឡាជីវិតយ៉ាងនេះមានជីវិតនៅក្នុងលោករមែងបានប្រៀបជាងអ្នកមិនស្គាល់ក៏យ៉ាងនោះដែរពុទ្ធធម៌ពាក្យព្រានប្រដៅរបស់ព្រះពុទ្ធជាម្ចាស់អប់រំបំភ្លឺមនុស្សឲ្យស្គាល់កតិការបស់ពិភពលោកអ្នកស្គាល់យល់ចេះនៅពុទ្ធធម៌គឺអ្នកស្គាល់យល់ចេះនៅរឿងរ៉ាវជីវិតរឿងរ៉ាវលោកគេលេងនឹងលោកដោយចិត្តកីឡាគឺញញឹមជានិច្ចទាំងគ្រាចាញ់និងគ្រាឈ្នះទាំងគ្រាសុខនិងគ្រាទុក្ខព្រះភិក្ខុបនេចរជាការស្នាពុទ្ធធម៌បែបនិទានរឿងដោយអ្នកអានមិនបាច់ប្រើគំនិតគិតធ្ងន់ណាស់ណាក៏អាចយល់បានងាយគិតជ្រៅដើរបានឆ្ងាយអាចយកទៅដោះស្រាយបញ្ហាជីវិតក្នុងការជួបព្រឹត្តិការណ៍ផ្សេងៗបានមួយចំនួនហើយជាព្រឹត្តិការណ៍ដែលគេជួបញឹកញាប់ប្រចាំថ្ងៃថែមទៀតផងហើយស័ក្តិសិទ្ធិពិតប្រាកដផងជនមួយចំនួនដែលមិនស្គាល់មិនយល់ច្បាស់នៅតម្លៃតម្លារបស់ព្រះពុទ្ធសាសនាព្រោះគេមិនបានសិក្សាឬមិនបានពិចារណាឲ្យចេះយល់ស្គាល់ច្បាស់នៅព្រះពុទ្ធសាសនាថាមានអ្វីខ្លះនៅក្នុងនោះគេមានគំនិតគិតផ្ទុយនិងគំនិតរបស់ជីដូនជីតាយើងចិត្តគំនិតរបស់គេកំពុងរសាត់អណ្ដែតសែតអញ្ចង់វិលវងក្នុងរឿងដតីទៀតច្រើនសែនច្រើនគេបែរជាឃើញការកាន់សាសនាប្រព្រឹត្តធម៌អាចរិយាប្រសើរថាជាអំពើលាសម័យការទៅវត្តវាជារឿងគួរឲ្យអៀនខ្មាស់ឃើញថាស៊ូនៅតាមរោងភាពយន្តឬរាត្រីសមោសរដែលមានពួកនារីល្អតបតែងតួឆាតឆាយប្រកបដោយសូរស័ព្ទតន្ត្រីនិងចម្រៀងប្រឡោមកាមព្រមទាំងសូរស័ព្ទនៃកែវស្រាបើមានអ្នកណាទៅនិយាយធម៌អាសាសនាក្នុងទីនោះគេទាំងនោះក៏មិនត្រូវការស្ដាប់ឯអ្នកនិយាយអាចនឹងត្រូវគេចំអកឡក់លួយពេបជ្រីឲ្យថាខួរក្បាលបុរាណខ្លះថាជឿឆោតខ្លះព្រមទាំងដៀលថ្មេះធម៌អាព្រះពុទ្ធសាសនាដោយប្រការផ្សេងសម្ដែងសម្ដីថាខ្លួនប្រសើរគ្រាន់បើជាងព្រះពុទ្ធសាសនាទៅទៀតខ្ញុំនិយាយយ៉ាងនេះមិនមែនម៉ៅដៅថាមនុស្សទាំងអស់សុទ្ធតែមានលក្ខណៈយ៉ាងនេះឡើយសេចក្តីពិតដែលគេមិនយកចិត្តទុកដាក់ក្នុងរឿងសាសនាឬធម៌អាអាចតាក់ទងមកពីគេមិនមានសេចក្តីចេះដឹងគ្រប់គ្រាន់ល្មមនឹងស្រាវជ្រាវរាវរកសេចក្តីពិតចាក់សាសនាក៏អាចថាបានតាមពិតព្រះពុទ្ធសាសនាធម៌អាចោទនឹងដោះស្រាយបញ្ហាជីវិតត្រូវតាមហេតុផលរបស់មនុស្សគ្រប់វ័យគ្រប់ប្រភេទមិនថាក្នុងអតីតបច្ចុប្បន្នឬអនាគតមិនរើសកាលវេលានរណាប្រតិបត្តិបានក្នុងវេលាណាក៏ឲ្យផលក្នុងវេលានោះមិនបាច់រងចាំជាតិមុខឬជាតិណាទេពាក្យថាព្រះពុទ្ធប្រែថាអ្នកភ្ញាក់ហើយព្រះពុទ្ធគឺជាអ្នកស្រាវជ្រាវរាវរកឃើញនៅសេចក្តីពិតដែលប្រកបដោយហេតុផលនិងជាអ្នកប្រកាសផ្សាយនៅសាសនាឬព្រះធម៌ដែលហៅថាព្រះពុទ្ធសាសនានេះឯងព្រះធម៌ឬព្រះពុទ្ធសាសនាជាការចោទនិងដោះស្រាយបញ្ហាជីវិតដូច្នេះព្រះធម៌គឺជាគោលនៃជីវិតយ៉ាងណាមិញយ៉ាងនេះគឺជីវិតដែលប្រះចាកធម៌ដូចសតិជីវិតនោះក៏វិលវិកលចរិតប្រះចាកប្រយោជន៍បើប្រះចាកធម៌ហិរិអោតបៈក៏ជាជីវិតខ្មៅសៅមងពុករលួយច្រើនប្រកបដោយទោសបើប្រះចាកធម៌បញ្ញាក៏ជាជីវិតងងឹតងងល់មិនស្គាល់ច្បាស់នៅអ្វីជាប្រយោជន៍និងមិនមែនជាប្រយោជន៍បើប្រះចាកធម៌សេចក្តីព្យាយាមក៏ជាជីវិតថយក្រោយគ្មានជំហានឈានទៅរកសេចក្តីចម្រើនមិនអាចដកខ្លួនចាក់រណ្ដៅទុកបានបើប្រះចាកធម៌មេត្តាករុណាក៏ជាជីវិតសាហាវយងខ្នងខូខើក្រៅមនុស្សធម៌ព្រះធម៌នោះរមែងមាននៅក្នុងជីវិតនៃមនុស្សសពគ្រប់គ្នាតែជីវិតខ្លះក៏ប្រើព្រះធម៌បានច្រើនព្រោះដឹងព្រះធម៌បានទូលំទូលាយជីវិតខ្លះក៏ប្រើព្រះធម៌បានតិចព្រោះដឹងព្រះធម៌មិនទូលំទូលាយតែទោះយ៉ាងណាក៏ដោយគ្រប់ជីវិតត្រូវប្រើព្រះធម៌ដូចគ្នាទាំងអស់ជីវិតប្រើព្រះធម៌ផងដឹងព្រះធម៌ផងជីវិតខ្លះប្រើព្រះធម៌តែមិនដឹងព្រះធម៌ដូចមនុស្សដែលបរិភោគអាហារតែមិនស្គាល់ឈ្មោះអាហារមិនចេះចាត់ចែងអាហារតែក៏ត្រូវបរិភោគអាហារអ្នកប្រើព្រះធម៌បានច្រើនក៏បានទទួលផលល្អមានសេចក្តីសុខសេចក្តីចម្រើនច្រើនព្រោះស្គាល់ផ្លូវត្រូវផ្លូវខុសហើយធ្វើដំណើរតែក្នុងផ្លូវដែលគួរអាចនាំហេតុដែលជាប្រយោជន៍ខ្លួននិងប្រយោជន៍អ្នកដទៃមកសាបព្រោះបានច្រើនអ្នកប្រើព្រះធម៌បានតិចក៏បានទទួលផលផ្ទុយទៅវិញអ្នកប្រះចាកធម៌សូម្បីមានជីវិតរស់នៅក៏ដូចមនុស្សស្លាប់ហើយព្រោះខ្វះសេចក្តីសុខសេចក្តីចម្រើននិងគុណសម្បត្តិរួមមកព្រះធម៌ព្រះពុទ្ធសាសនាជាការចោទនិងដោះស្រាយបញ្ហាជីវិតតាមហេតុផលពិតគំនិតយុត្តិធម៌កាលដែលអ្នកខ្លះពោលដៀលថ្មេះថាយ៉ាងនេះយ៉ាងនោះ
ព្រោះតែมันបានសិក្សាมันបានពិចារណាឲ្យស្គាល់យល់ច្បាស់នៅព្រះធម៌បើគេស្គាល់យល់ច្បាស់នៅព្រះធម៌ឬព្រះពុទ្ធសាសនាបានក្រេបរសជាតិធម៌គេមកជារីករាយស្រឡាញ់ព្រះធម៌ស្មើជីវិតពិតប្រាកដមិនខានអ្នកខ្លះដែលជក់វក់ជោគតែនឹងលោភៈទោសៈមោហៈហើយដែលមានគោលបំណងពង្រឹងពង្រិចភ្លើងទាំង3នេះឲ្យកាន់តែឆេះរឹងរិចធំទូលាយផងរមែងមើលមិនឃើញយល់មិនកើតនៅតម្លៃរបស់ព្រះពុទ្ធសាសនាធម៌អាដែលជាបញ្ហាផ្ទាល់របស់មនុស្សគេនិយមនិយាយលើកទោសអស់ដំណើរបន្ទាបបន្ថោកសាសនាធម៌អាតាមវោហាររបស់គេខ្លះក៏និយាយក្នុងន័យថាសាសនាធម៌អាគ្មានសារប្រយោជន៍អ្វីសម្រាប់ជីវិតមនុស្សទេដោយសម្ដីមួយឃ្លារបស់ Joseph Goebbels រដ្ឋមន្ត្រីក្រសួងឃោសនាការ Aldermont ដែលជាសម្លេងសំខាន់របស់ Hitler ឃ្លានោះថានយោបាយជាបញ្ហារបស់លោកនេះសាសនាជាបញ្ហារបស់លោកខាងមុខនយោបាយជាបញ្ហារបស់លោកនេះត្រូវពិតហើយមិនមែនខុសទេតែនយោបាយប្រឆាចសិលធម៌ឧត្តមគតិរបស់សាសនាជានយោបាយខុសខើនយោបាយសាងសេចក្តីចម្រើនលើសេចក្តីហិនហោចខ្លោចផ្សាររបស់អ្នកដទៃឯពាក្យថាសាសនារបស់លោកខាងមុខនោះ Goebbels ចង់និយាយថាសាសនាធម៌អាគ្មានប្រយោជន៍អ្វីសម្រាប់ជីវិតមនុស្សទេសម្រាប់តែទៅស្រុកខ្មោចប៉ុណ្ណោះដោយលោកយល់យ៉ាងនេះបានជាពួកលោកគិតតែប្រើនយោបាយសម្រាប់កាប់សម្លេះជីវិតមនុស្សគ្មានមេត្តាប្រណីលុះទីបំផុតទៅពួកលោកមួយចំនួនក៏ស្លាប់ខ្លួនឯងមួយចំនួនទៀតក៏ត្រូវព្យួរកប្រទេសជាតិប្រជាជនទ្រព្យធនទាំងឡាយក៏វិនិច្ឆ័យហិនហោចខ្លោចផ្សារដោយសារពួកលោកដែរនេះព្រោះតែលោកយល់ថាសាសនាជារបស់លោកខាងមុខសម្ដីនេះខ្ញុំសូមកែថាសាសនាពិសេសគឺព្រះពុទ្ធសាសនាជាបញ្ហារបស់លោកនេះដើម្បីវិវត្តភាពនិងសន្តិភាពនិងជាបញ្ហារបស់សម្រាប់លោកខាងមុខផងខ្ញុំសូមបញ្ចប់អារម្មណ៍បទដោយនាំយកអត្ថបទរបស់ព្រះនរោត្តមសីហនុសម្ដេចឪរបស់ពួកយើងដែលទ្រង់ព្រះលិខិតក្នុងលទ្ធិសង្គមនិយមពុទ្ធសាសនារបស់យើងមកបំភ្លឺថែមទៀតថាព្រះពុទ្ធបរមគ្រូទ្រង់ខំប្រឹងពេញទំហឹងពុំបាននឹកគិតដល់ព្រះវរកាយព្រះអង្គដើម្បីព្រានប្រដៅមនុស្សលោកអំពីលក្ខខណ្ឌសពយ៉ាងដែលមនុស្សលោកត្រូវជៀសវាងកុំឲ្យជួបប្រទះនឹងអំពើទុច្ចរិតចំពោះសង្គមចំពោះគ្រួសារខ្លួនចំពោះមិត្តភក្តិខ្លួនឬចំពោះខ្លួនក្នុងវត្ថុបំណងនេះព្រះអង្គទ្រង់ប្រទានព្រះឱវាទដ៏ងាយយល់បំផុតដើម្បីជួយមនុស្សលោកគ្រប់រូបដែលជាហេតុនាំឲ្យមានការកោតសរសើរឧទាហរណ៍ដូចជាព្រះអង្គទ្រង់ទូន្មានមហារាជទាំងឡាយឲ្យទ្រង់យកព្រះហឫទ័យទុកដាក់តែនឹងសុភមង្គលនៃប្រជារាស្ត្រព្រះអង្គជាងការសប្បាយរីករាយរបស់ព្រះអង្គផ្ទាល់ព្រះអង្គទ្រង់ទេសនាទូន្មានពាណិជ្ជករទាំងឡាយកុំឲ្យពេញចិត្តតែនឹងការចំណាយពេកជាងសេចក្តីសុចរិតចំពោះអ្នកដទៃហើយនឹងជាអំពើកុសលចំពោះជនក្រីក្រព្រះអង្គទ្រង់ទូន្មានមហាសេដ្ឋីទាំងឡាយឲ្យនឹកដល់សេចក្តីទុក្ខព្រួយរបស់ខ្លួនប្រសិនបើខ្លួនត្រូវគេធ្វើទុក្ខបុកម្នេញដូចជាកូនឈ្នួលរបស់ខ្លួននោះព្រះអង្គទ្រង់ទេសនាប្រដៅពួកចៅទាំងឡាយឲ្យត្រិះរិះពិចារណានៅអំពើអកុសលដែលពួកខ្លួនបានប្រព្រឹត្តហើយដែលខ្លួនទុកថាជាមុខរបរធម្មតាដោយអ្នកដទៃនោះម្យ៉ាងទៀតដើម្បីពិចារណាឲ្យឃើញថាព្រះពុទ្ធសាសនាធម៌អាចោតនឹងដោះស្រាយបញ្ហាជីវិតបញ្ហាសង្គមឬទេនោះគប្បីរំលឹកព្រះសង្ឃកថានៃសម្ដេចឪក្នុងមហាសន្និបាតមួយថាសង្គមរាស្ត្រនិយមរបស់យើងបានយកឱវាទនៃព្រះពុទ្ធបរមគ្រូជាគោលការណ៍ដោយខិតខំរក្សាព្រះពុទ្ធសាសនានិងដឹកនាំពលរដ្ឋខ្មែរឲ្យបានប្រកបនៅសេចក្តីចម្រុងចម្រើនសន្តិភាពត្រជាក់ត្រជុំដូចសពថ្ងៃពុទ្ធឱវាទគឺមានមកមុនសាសនាដទៃមុនមនោគមវិជ្ជាឯទៀតដូច្នេះដើម្បីជាជំនួយជួយពន្យល់នៅពុទ្ធធម៌ឬព្រះពុទ្ធសាសនាធម៌អាដែលចោទនឹងដោះស្រាយបញ្ហាជីវិតពិតខ្ញុំសូមជូនរឿងព្រះភិក្ខុបនេចរសម្រាប់បង្កើនប្រាជ្ញាស្មារតីនៃលោកអ្នកនិយមអានសៀវភៅទាំងឡាយបើបុណ្យកុសលណានឹងគប្បីកើតឡើងពីការផ្សាយពុទ្ធធម៌ក្នុងរូបរឿងព្រះភិក្ខុបនេចរនេះខ្ញុំសូមឧទ្ទិសកុសលនោះជូនចំពោះវិញ្ញាណក្ខន្ធនៃមាតាបិតារបស់ខ្ញុំដែលជាព្រះបានបង្កើតនិងចិញ្ចឹមខ្ញុំមកនិងជូនចំពោះគ្រូបាជាយទាំងឡាយដែលលោកជាព្រះបានបណ្ដុះបណ្ដាលប្រាជ្ញាស្មារតីចំណេះវិជ្ជាចំពោះខ្ញុំសូមអ្នកអានទាំងឡាយបានក្រេបនៅរសព្រះពុទ្ធធម៌ដោយសប្បាយរីករាយចុះភ្នំពេញថ្ងៃច័ន្ទទី14ខែវិច្ឆិកាឆ្នាំ1966អោមណាគ្រីក្រុងសាវត្ថីឆ្ងាយจากភ្នំហិមាល័យចុះទៅខាងត្បូងដែនដីនៃភារតវសភាគខាងជើងមានក្រុងមួយនាមថាកោរខបុរៈចាក់ក្រុងនេះទៅបច្ឆិមទិសឈៀងខាងជើងតាមផ្លូវរថភ្លើងជារយៈផ្លូវប្រមាណ6 យោជន៍អ្នកចរិតស្វែងបុណ្យនឹងបានដល់ឆ្នេរស្ទឹងរតនី
ដែលក្នុងអតីតសម័យយូរមកហើយធ្លាប់មានឈ្មោះថាអចិរវតី ដែលជាចំណែកមួយក្នុង4មហានគទីដែលធ្លាប់ឲ្យសេចក្តីត្រជាក់ត្រជុំចំពោះមធ្យមប្រទេសលើឆ្នេរខាងក្រោមរបស់នគទីនេះឯងមានភាពបាក់បែកនៃព្រះនគរសាវត្ថីដ៏រុងរោចក្នុងអតីតកាលបានត្រូវស្រាវជ្រាវរាវរកឃើញដោយអ្នកបុរាណវត្ថុនៃអាស្ដង់កុដប្រទេសអ្នកបានអាននិទានជាដកធរអាននៃព្រះពុទ្ធសាសនារមែងជួបពាក្យថាក្រុងសាវត្ថីរឿយៗមែនក្រុងសាវត្ថីកាលកន្លងជាង 2500 ឆ្នាំកន្លងមកហើយជាព្រះរាជធានីធំរុងរឿងក្នុងប្រទេសកោសលនៃមធ្យមប្រទេសឬមហាប្រទេសឥណ្ឌាក្រុងសាវត្ថីនេះឯងសម្ដេចព្រះបរមសាស្តាសម្មាសម្ពុទ្ធបានទ្រង់គង់នៅអស់កាលវេលាជាង20វស្សាច្រើនជាងទីដតីទាំងអស់ព្រះអង្គបានអាស្រ័យក្រុងសាវត្ថីជាទីប្រកាសផ្លូវនៃសេចក្តីសុខដ៏ចម្រើនចំពោះវេនយនិកររាប់ចំនួនមិនបានអ្នកសាវត្ថីចំនួនច្រើនដែលប្រតិបត្តិតាមផ្លូវដែលព្រះអង្គទ្រង់ព្រានប្រដៅចូលដល់សុគតិហើយវេនយនិករគឺបានន័យថាអ្នកដែលទូមានបានឥឡូវនេះព្រះនគរសាវត្ថីបានក្លាយជានគរនៃអតីតកាលទៅហើយវិមានប្រាសាទរាជមន្ទីរទេវាល័យបានក្លាយជាដុំឥដ្ឋរកប្រយោជន៍គ្មានសាវត្ថីធ្លាប់ក្រឹកក្រែងដោយសំឡេងទាំង6និងបរិបូរដោយសិទ្ធិកហបតីសមណព្រាហ្មណ៍ពាណិជ្ជនិងប្រជាជនគ្រប់វណ្ណៈបានក្លាយជាព្រៃរហោឋានជាទីស្ថិតនៅរបស់បិសាចនិងសត្វព្រៃរបស់ណាកើតឡើងរបស់នោះរមែងរលត់ទៅនេះជាកំពូលពាក្យព្រានប្រដៅនៃព្រះពុទ្ធក្រុងសាវត្ថីបានកើតឡើងហើយនិងរលត់ទៅហើយតាមសភាពរបស់សង្ខារតែក្នុងអតីតកាលសាវត្ថីជាអណ្ដងកើតនៃនិទានគ្រប់ប្រភេទខ្ញុំនឹងនាំតែរឿងខ្លះមកនិយាយឲ្យស្ដាប់សូមអ្នកចង់ដឹងផ្ចង់ត្រចៀកស្ដាប់តទៅក្នុងពេលឥឡូវនេះតកសិលាជាឈ្មោះរាជធានីមួយដ៏ល្បីល្បាញក្នុងបុរាណសម័យនៃរដ្ឋកន្ធារៈព្រោះមានសាកលវិទ្យាល័យដែលក្នុងសម័យមុនហៅថាសាលាអាចារ្យទិសាបាម៉ោកមានមហាសាស្ត្រាចារ្យសម្រាប់បង្រៀនសាស្ត្រវិទ្យាចំពោះនិស្សិតទាំងឡាយដែលក្នុងសម័យបុរាណនិយមហៅថាអាចារ្យទិសាបាម៉ោកឬទិសាបាម៉ោកអាចារ្យអ្នកប្រទេសដតីមានអ្នកនគរពារាណសីសាវត្ថីវេសាលីជាដើមទាំងក្សត្រព្រាហ្មណ៍សេដ្ឋីកហបតីធំនិយមបញ្ជូនបុត្រធីតាឲ្យទៅសិក្សាឯក្រុងតកសិលាក្នុងសំណាក់អាចារ្យទិសាបាម៉ោកកុលបុត្រទាំងឡាយអាចជ្រើសរើសវិជ្ជាមួយមុខឬច្រើនមុខតាមចំណង់សម្រាប់សិក្សាបានព្រោះលោកសាស្ត្រាចារ្យអាចបង្រៀនគ្រប់ផ្នែកចំពោះនិស្សិតឥតទើសទាល់ក្រោយពីបញ្ចប់កិច្ចសិក្សារបស់ខ្លួនហើយកុលបុត្រទាំងឡាយក៏ត្រឡប់ទៅកាន់ប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញបានទទួលមុខការនីតិតាមសមត្ថភាពរបស់ខ្លួនខ្លះជាព្រះរាជបុត្រក៏បានទទួលតំណែងជាមហាឧបរាជឬបើជារាជទាយាទក៏បានទទួលរាជាភិសេកជំនួសព្រះបិតាកុលបុត្រនិស្សិតក្រៅពីនេះខ្លះបានជាមន្ត្រីខ្លះជាមេទ័ពនាយកងខ្លះជាសាស្ត្រាចារ្យខ្លះជាវិស្វករស្ថាបនាកររចនាករខ្លះជារាជបុរោហិតបណ្ឌិតហោខ្លះជាវេជ្ជបណ្ឌិតខ្លះក៏យកវិជ្ជាមកពង្រឹងពង្រីកកិច្ចការជាកេរមរតកឲ្យចម្រើនឡើងនិងតាំងខ្លួននៅក្នុងកិត្តិយសកេរ្តិ៍ឈ្មោះពីរោះល្បីខ្លួនខ្ញុំឈ្មោះសុជាតិជាសេដ្ឋីបុត្រទោលតែម្នាក់ឯងរបស់លោកវឌ្ឍនសេដ្ឋីនិងទេវីសេដ្ឋីនីលោកបានបញ្ជូនខ្ញុំឲ្យទៅនៅសិក្សាក្នុងសំណាក់អាចារ្យទិសាបាម៉ោកតាំងពីខ្ញុំមានអាយុ10ឆ្នាំលុះអាយុ20ឆ្នាំខ្ញុំក៏បញ្ចប់ការសិក្សាបិតាមាតាខ្ញុំឲ្យខ្ញុំជ្រើសរើសរៀនគណនេយ្យសិប្បៈសិល្បៈឬវិជ្ជាក្នុងការគិតតាមលេខគណិតសាស្ត្រខ្ញុំខំរៀនវិជ្ជាផ្នែកនេះដោយយកចិត្តទុកដាក់រហូតមានចំណេះជំនាញជាពិសេសក្រៅពីគណិតសាស្ត្រខ្ញុំក៏បានសិក្សាល្មមប្រើការបានដែរនៅវិជ្ជាដទៃទៀតដូចធនុសិប្បៈវិជ្ជាក្នុងការបាញ់ធ្នូសង្ខនៈសិប្បៈវិជ្ជាក្នុងការពិចារណាដោយប្រាជ្ញក្នុងឧបទេសគឺនយោបាយ
ការវិយៈសបៈវិជាក្នុងកាបឃ្លោងលោកកាយតៈសបៈវិជាក្នុងផ្លូវលោកមានវិជាពេទ្យវិជាផ្សំធាតុជាដើមខត្តតិវិជាសបៈវិជានីតិធម្មសាស្ត្រយុទ្ធសាស្ត្រលុះបញ្ចប់ការសិក្សាហើយខ្ញុំក៏គោរពលាលោកមហាសាស្ត្រាចារ្យត្រឡប់មកមាតុភូមិវិញជាមួយនឹងមិត្តនិស្សិតទាំងឡាយមាតាបិតារបស់ខ្ញុំនិងក្រុមញាតិសម្ដែងសេចក្តីអបអរជាទីរំភើបចិត្តពន់ពេកក្នុងពិធីទទួលការជប់លៀងជាកិត្តិយសចំពោះខ្ញុំនោះព្រាហ្មណ៍កហបតីសិទ្ធិមន្ត្រីកដំពីទាំងឡាយព្រមទាំងភរិយាបុត្រធីតារបស់ខ្លួនបានមកជួបជុំជាច្រើនតាមសេចក្តីអញ្ជើញខ្ញុំភ្លេចជម្រាបភ្ញៀវដែលពិសេសនោះគឺព្រះភិក្ខុសង្ឃចំនួន250អង្គដែលមាតាបិតាខ្ញុំបាននិមន្តមកទទួលចង្ហាន់ព្រមទាំងស្វាធ្យាយព្រះពុទ្ធមន្តដើម្បីជាសិរីជ័យមង្គលផងល្អចំពោះខ្ញុំតាមសណ្ដាប់ធ្នាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាមាតាបិតាខ្ញុំបាននាំខ្ញុំទៅក្រាបថ្វាយបង្គំព្រះសង្ឃមានព្រះមហាថេរៈជាប្រធានព្រមទាំងទូលលោកឲ្យជ្រាបថាខ្ញុំជាកូនតែមួយដែលទៅសិក្សាសិលសាស្ត្រឯនគរតកសិលាទើបនឹងត្រឡប់មកវិញក្រៅពីនេះបិតាមាតាបាននាំខ្ញុំទៅគោរពភ្ញៀវឥស្សរជននិងញាតិមិត្តទាំងឡាយក្នុងពិធីនេះរឿងមួយដែលនាំឲ្យខ្ញុំចាប់អារម្មណ៍គឺលោកសុធនមហាសេដ្ឋីនាំបុត្រីតែមួយរបស់លោកទៅក្នុងពិធីនោះដែរនាងឈ្មោះសុនតិរីសេដ្ឋីធីតានេះមានរូបល្អឆើតឆាយគួរឲ្យប្រតិព័ទ្ធណាស់ខ្លួនខ្ញុំដែលមិនសូវយកចិត្តទុកដាក់នឹងបញ្ហាស្នេហានៅឡើយក៏ស្រាប់តែដោះពន្លកពោកពន្លឺសេចក្តីស្នេហាចំពោះកញ្ញាសុនតិរីយ៉ាងលើសលប់ចង់បាននាងជាគូជីវិតមិត្តជីវាខ្ញុំយល់ថាកាលបើនាងមិនទាន់មានគេស្តីដណ្ដឹងទេរឿងស្នេហារបស់ខ្ញុំមិនជាពិបាកពេកឡើយព្រោះលោកសុធនមហាសេដ្ឋីនិងមាតាបិតាខ្ញុំជាមិត្តភក្តិមានមេត្រីចិត្តមិត្តភាពចំពោះគ្នាណាស់បើមាតាបិតាខ្ញុំនិយាយស្តីដណ្ដឹងនាងលោកមុខជាព្រមស្រស់ស្រួលមិនខានក្រែងតែនាងមិនយល់ព្រមព្រោះមិនស្រឡាញ់ខ្ញុំយល់ថានាងប្រហែលមិនយល់ទាស់ទេមើលទៅព្រោះខ្ញុំជាបុត្រតូលដែលត្រូវទទួលមហាមរតកពីវង្សត្រកូលខ្ញុំជាអ្នកបានទទួលការសិក្សាអប់រំមកហើយរូបនិងវ័យរបស់ខ្ញុំក៏នៅក្មេងកំឡោះលហកចរិយាមាយាទក៏ល្អគួរសមគឺថាខ្ញុំមានទាំងទ្រព្យសម្បត្តិរូបសម្បត្តិវិជ្ជាសម្បត្តិចរិយាសម្បត្តិយ៉ាងសមសួនទាំង4មុខល្មមជាធ្នាក់តាក់ចិត្តផ្ដិតអារម្មណ៍នៃនាងក្រមុំសុនតិរីបានថ្ងៃក្រោយខ្ញុំបាននិយាយរឿងសេចក្តីស្រឡាញ់ពេញចិត្តរបស់ខ្ញុំចំពោះកញ្ញាសុនតិរីឲ្យលោកឪពុកម្ដាយជ្រាបលោកអ្នកដ៏មានគុណទាំងពីរក៏យល់ព្រមថែមទាំងរីករាយចំពោះបំណងរបស់ខ្ញុំដែលសមប្រកបនឹងបំណងរបស់គាត់ដែរតែគាត់មានប្រសាសន៍ថាការដែលខ្ញុំបានសិក្សាលោកវិជ្ជាទាំងឡាយជាមធ្យោបាយសាងទ្រព្យឬយុស័កក៏ល្មមល្មៃហើយតែត្រូវបំពេញកិច្ចមួយទៀតសិនមុននឹងមានគ្រួសារគឺបំណាច់កើតទាន់ព្រះពុទ្ធសាសនាថែមទាំងមានព្រះពុទ្ធអង្គគង់ព្រះជន្មនៅផងត្រូវបួសសិក្សាអប់រំពុទ្ធសាសនវិជ្ជាយ៉ាងតិចណាស់មួយភាសាសិនព្រោះព្រះពុទ្ធសាសនាជាមូលដ្ឋាននៃការប្រព្រឹត្តកាយវាចាចិត្តឲ្យស្ថិតនៅក្នុងផ្លូវត្រឹមត្រូវទាំងជាគោលគំនិតក្នុងការករៀងសាងខ្លួនឲ្យជួបជួននិងប្រយោជន៍ត្រជាក់ត្រជុំក្សេមក្សាន្តក្នុងជីវភាពលោកឪពុកអ្នកមានប្រសាសន៍បញ្ចប់ថាបើខ្ញុំយល់ព្រមបួសគាត់នឹងដណ្ដឹងសុនតិរីទុកឲ្យខ្ញុំក៏យល់ព្រមតាមគាត់ដោយរីករាយព្រោះចិត្តខ្ញុំក៏មិនជាតក់ក្រហល់ជ្រមុលទល់ជ្រមុជអន្ទះអន្ទែងនឹងរឿងស្នេហារហូតអត់ទ្រាំមិនបាននោះទេពិតមែនតែខ្ញុំស្រឡាញ់យ៉ាងខ្លាំងនៅនាងសុនតិរីក៏ដោយខ្ញុំក៏ជាក្មេងដែរអាយុជាង20ឆ្នាំប៉ុណ្ណោះអាយុ22 23ឬ24 25សឹមមានគ្រួសារក៏ល្អដែរឲ្យតែនាងសុនតិរីបានជាភរិយាខ្ញុំក្នុងអនាគតកាលខ្ញុំយល់ព្រមហើយលោកឪពុកម្ដាយក៏បានទៅតាក់ទងចងដន្លងនឹងសុធនមហាសេដ្ឋីក៏យល់ព្រមដោយសេចក្តីពេញចិត្តថែមទាំងបើកសេរីភាពឲ្យខ្ញុំនិងសុនតិរីបានសន្ទនាភ្ជាប់សេចក្តីស្រឡាញ់ដឹងចិត្តដឹងថ្លើមគ្នាទៀតផងតែយើងទាំងពីរនាក់បានរក្សាប្រវេណីយ៉ាងល្អមិនប៉ុន្មានថ្ងៃក្រោយមកខ្ញុំក៏បានឧបសម្បទាជាភិក្ខុតាមពុទ្ធវិន័យខ្ញុំធ្វើវត្តបដិវត្តចំពោះព្រះមហាថេរៈជាឧបជាយហើយផ្ដើមសិក្សាធម៌វិន័យពីសំណាក់លោកដោយខ្ញុំធ្លាប់សិក្សាវិជ្ជាផ្លូវលោកមកហើយលុះមកសិក្សាព្រះពុទ្ធសាសនាដ៏ប្រកបដោយហេតុផលពិតក៏ឆាប់យល់ឆាប់ចេះចាំនាំឲ្យរត់តែភ្លឺស្វាងចំពោះវិជ្ជាដែលខ្ញុំធ្លាប់សិក្សាមកហើយទៀតផងសេចក្តីរីករាយសប្បាយនិងភេទជាសាមណៈព្រមទាំងបានក្រេបរសជាតិព្រះធម៌នាំឲ្យខ្ញុំមិនសឹកក្នុងភាសាទី1នោះទេ
ខ្ញុំនៅមួយភាសាទៀតដោយតាំងចិត្តនឹងសឹកនៅរដូវប្រាំងព្រោះខ្ញុំមិនបានបួសដោយតាំងចិត្តដើម្បីរកមគ្គផលជាពិសេសនោះទេបួសដើម្បីជាឧបនិស្ស័យនិងតាមបំណងរបស់មេដាបិតាតែទោះយ៉ាងនឹងក៏ដោយក្នុងរយៈ2ភាសាខំសិក្សាប្រតិបត្តិយ៉ាងត្រឹមត្រូវនិងបានសេចក្តីសុខស្ងប់យ៉ាងច្រើនតែចិត្តជាពុទ្ធជនក៏នៅតែងាករេបែរទៅរកកាមារម្មណ៍ម្ដងខ្ញុំប្រុងប្រៀបដោយកំណត់ថ្ងៃចាក់សិក្ខាបទហើយមុនកំណត់មួយថ្ងៃលោកសេដ្ឋីបិតាខ្ញុំនាំដំណឹងមកប្រាប់ថាសន្តារីបានតាក់ទងនឹងសេដ្ឋីបុត្រម្នាក់ហើយបានលួចលាក់រួមរាក់រហូតមានគាល់ទៅហើយដំណឹងនេះនាំឲ្យចិត្តខ្ញុំក្តុកក្តួលចុកសោតក្តៅក្រហាយយ៉ាងខ្លាំងមកពីខ្ញុំសង្ឃឹមនិងស្រឡាញ់នាងនោះឯងសេចក្តីទុក្ខក្រៀមក្រំនេះបានញោមញីចិត្តខ្ញុំជាច្រើនថ្ងៃខំយកពុតអាវ៉ាតមករំលត់រំលាយក៏បានរលាយខ្លះខ្ញុំសម្រេចចិត្តថាខ្ញុំនឹងកាន់ភេទបព្វជិតរហូតមួយជីវិតហើយនឹងចេញពីក្រុងសាវត្ថីធ្វើបនេចរបន្លប់ទុកនេះទាល់តែអស់ទុកព្រួយសឹមត្រឡប់មកវិញដូច្នេះខ្ញុំក៏ផ្ដើមធ្វើដំណើរចេញពីក្រុងសាវត្ថីក្នុងថ្ងៃព្រឹកឡើងដែលខ្ញុំរៀបរាប់ឲ្យស្ដាប់ដូចតទៅអ្នកអានទាំងឡាយការទូរយុះរបស់សុន្ទរីធ្វើឲ្យខ្ញុំអស់សេចក្តីអាល័យក្នុងអ្វីៗទាំងអស់រួមទាំងជីវិតរបស់ខ្លួនផងខ្ញុំស្ពាយបាតធ្វើបនេចរត្រាច់រង្កាត់ទៅដោយមនុស្សដែលខ្វះវិញ្ញាណវេលាឆ្លងផុតទៅប៉ុន្មានថ្ងៃប៉ុន្មានខែខ្ញុំមិនបាននឹកដល់រយៈផ្លូវដែលត្រាច់ចរមកហើយប៉ុន្មានយោជន៍ខ្ញុំក៏មិនយកចិត្តទុកដាក់នីតិរបស់ខ្ញុំគឺការធ្វើដំណើរដើរតទៅមុខទៀតរហូតអស់កម្លាំងស្មងត្រាច់ចរទៅយ៉ាងមានសេរីភាពដោយត្រីហាច់ហែលតាមចិត្តក្នុងមហាសមុទ្រដ៏ធំធេងដោយបក្សីដែលហាច់ហើរនាភាកាសដ៏ពិសេសរហូតរយៈផ្លូវដ៏វែងឆ្ងាយដែលកន្លងមកខ្ញុំបានជួបនឹងភូមិប្រទេសប្លែកៗបានពើពះប្រទះនឹងសេចក្តីលំបាកយ៉ាក់យ៉ាប់ជាអនេកប្បការបានជួបនឹងមនុស្សច្រើនជាន់ច្រើនវណ្ណៈច្រើនទំនៀមទម្លាប់ព្រឹត្តិការណ៍ទាំងនេះដូចជាឱសថជួយផ្សះរបួសក្នុងបេះដូងរបស់ខ្ញុំឲ្យសន្សឹមស្រួលឡើងរបស់ដែលចូលមកជំនួសគឺសេចក្តីស្រឡាញ់ពេញចិត្តក្នុងការធ្វើដំណើរទស្សនាធម្មជាតិប្លែកៗក្នុងលោកដ៏ធំទូលាយសេចក្តីស្រឡាញ់ពេញចិត្តដ៏ត្រជាក់ត្រជុំក្នុងធម្មជាតិរបស់ព្រៃភ្នំនៅព្រៃដែលប្រះចាក់ស្មៀតបោកប្រាស់ផ្សេងភូមិឃុំស្រុកក្រុងតូចធំរាប់ចំនួនមិនបានដែលខ្ញុំឆ្លងកាត់មកហើយគ្មានកន្លែងណារីករាយមនោរម្យស្មើនឹងល្អាងភ្នំនិងដងព្រៃស្ងប់ស្ងាត់នៃជនបទដែលឆ្ងាយសម្រាប់ខ្ញុំក្នុងវេលានោះផែនថ្មដ៏រាបស្មើនិងព្រឹកជាតិមលុបត្រជាក់មានសេចក្តីសម្ដៅត្រូវចិត្តខ្ញុំក្រៃលែងជាងគ្រឹះស្ថានវិមានប្រាសាទក្នុងទីក្រុងសូរស័ព្ទសំឡេងទឹកហូរច្រោះតាមច្រកក្រហែងថ្មនិងសូរស័ព្ទចង្រិតខ្យងហ៊ានរៃក្នុងព្រៃស្ដាប់ពីរោះជាងសំឡេងតូរ្យតន្ត្រីចម្រៀងដែលគេដេញដំប្រគំក្នុងរាំងកាសាលនិងកន្លែងមហោស្រពនានាពន្លឺព្រះច័ន្ទនិងតារាករក្នុងរាត្រីកាលហាក់ដូចជាត្រជាក់ភ្នែកគូទស្សនាជាងពន្លឺប្រទីបជ្វាលាក្នុងព្រះរាជធានីមរគីក្នុងព្រៃបើយើងសែបគប់នឹងវាដោយចិត្តពេញដោយមេត្តាមើលដូចជាគួរសែបគប់រាប់រកមិនអន់ជាងមនុស្សអ្នកចម្រើនដោយវត្តធម៌ឡើយខណៈដែលត្រាច់រង្កាត់ទៅនោះខ្ញុំក៏ឆ្លៀតព្រានប្រដៅប្រជាជនផងការព្រានប្រដៅអ្នកដតីក៏គឺជាការព្រានប្រដៅខ្លួនចិត្តរបស់ខ្ញុំល្អឡើងរាល់ថ្ងៃដែលកន្លងផុតទៅកាលដល់លំនៅភូមិស្រុកខ្ញុំក៏ឈប់សម្រាកក្នុងព្រៃចិត្តភូមិស្រុកនោះព្រឹកឡើងចូលទៅបិណ្ឌបាតក្នុងភូមិស្រុកបានអាហារល្មមចិញ្ចឹមជីវិតឲ្យប្រព្រឹត្តទៅក្នុងមួយថ្ងៃហើយក៏ត្រឡប់មកឆាន់នៅសំណាក់វិញបើមានអ្នកស្រុកតាមមកសន្ទនាផងខ្ញុំក៏សន្ទនានឹងគេព្រានប្រដៅគេឲ្យយល់ក្នុងគោលធម៌របស់ព្រះបរមសាស្តាបើអ្នកស្រុកនិមន្តឲ្យស្នាក់នៅច្រើនថ្ងៃនិងបើបានទទួលសេចក្តីស្រួលសប្បាយខ្ញុំក៏ស្នាក់នៅយូរតែមិនដែលនៅទីណាច្រើនជាង5ថ្ងៃរឿងរបស់អ្នកស្រុកជារឿងរវល់ខ្វល់ខ្វាក់គ្មានទីបំផុតបើខ្ញុំនៅយូរជាងនោះខ្ញុំក៏នឹងរវល់ខ្វល់ខ្វាក់ជាមួយនឹងគេផងដើម្បីរត់ឲ្យផុតពីកង្វល់ខ្វល់ខ្វាក់ខ្ញុំក៏ធ្វើដំណើរតទៅ
របស់មួយដែលខ្ញុំត្រូវតស៊ូរហូតក្នុងរយៈកាលធ្វើដំណើរក៏គឺលទ្ធិជំនឿជឿកាន់របស់ប្រជាជនក្នុងកន្លែងផ្សេងៗប្រការខ្លះក៏ជាជំនឿចាស់ៗដែលខ្វះហេតុផលនិងកប់ជ្រៅទៅក្នុងខួរក្បាលរបស់អ្នកស្រុកមកជាវេលាច្រើនសតវត្សរ៍ទម្រាំខ្ញុំពន្យល់បញ្ជាក់ហេតុផលឲ្យគេយល់ចូលចិត្តក្នុងគោលធម៌ព្រះពុទ្ធសាសនាបានក៏ត្រូវប្រើពេលវេលានិងសេចក្តីនឿយហត់មិនតិចទេមានភូមិស្រុកមួយតាំងនៅលើឆ្នេរទន្លេគង្គាក្នុងខេត្តមួយនៃមគធរដ្ឋខ្ញុំទៅដល់ភូមិស្រុកនោះនាថ្ងៃរសៀលក្នុងថ្ងៃមួយលុះបានដឹងថាសាមណៈប្លែកៗមកស្នាក់នៅជិតភូមិស្រុកអ្នកភូមិស្រុកព្រមដោយប្រធានភូមិស្រុកក៏ចេញទៅសន្ទនានឹងខ្ញុំភ្លាមកាលសាកសួរសុខទុក្ខតាមសុជីវធម៌ហើយការសន្ទនាលទ្ធិជំនឿក៏ចាប់ផ្ដើមឡើងមនាលឧបាសកលោកអ្នកទាំងឡាយរាប់អានអ្វីជាទីពឹងផ្ដើមសួរនៃស្រុកដែលធ្វើនីតិជាតំណាងអ្នកស្រុកបានឆ្លើយថាពួកខ្ញុំរាប់អានមុនីទាំង7ជាទីពឹងមុនីទាំង7ដែលលោកពោលនោះគឺនរណានៅទីណាមុនីទាំង7គឺកសបៈអតិរិយភិរទ្វាជៈកោតមៈវិស្វាមិត្រៈជមតនិជមតតិវាសទ្ធៈមុនីទាំង7នេះកើតមុនព្រះវេទទៅទៀតវេលានេះនៅលើស្ថានសួគ៌ក្នុងយប់ខែងងឹតដែលផ្ទៃមេឃស្រឡះបើលោកសម្លឹងមើលទៅលើមេឃនឹងឃើញផ្កាយ7ដួងនេះរៀងរាយគ្នាជារូបរាងដោយសត្វខ្លាឃ្មុំនោះឯងគឺមុនីទាំង7របស់ពួកខ្ញុំមុនីទាំង7ជាទីពឹងចំពោះពួកលោកបានយ៉ាងណាមុនីទាំង7ចុះមកពិនិត្យមនុស្សលោកម្ដងបើនរណាមានភក្តីភាពចំពោះលោកយ៉ាងមាំមួនតាំងចិត្តក្រាបសំពះបូជាលោកដោយគោរពលោកក៏បណ្ដាលឲ្យអ្នកនោះមានសេចក្តីសុខជួបជោគលាភកាលស្លាប់ហើយក៏នឹងបានឡើងឋានសួគ៌ថាហើយនាយស្រុកក៏លើកដៃសំពះព្រះអាទិទេពរបស់គេនិងពោលនាមមុនីទាំង7យ៉ាងចាំស្ទាត់សម្ដែងឲ្យឃើញគារវៈភក្តីភាពដ៏មាំមួនស្វិតស្វាញរបស់គេបើខ្ញុំបញ្ជាក់ហេតុផលកាច់បំបាក់ជំនឿជឿរបស់ពួកគេក្នុងគណៈនោះភ្លាមទៅពួកគេមកជេរខឹងនឹងខ្ញុំទើបអង្គុយនៅស្ងៀមបបិទ្ធលោកសាមណៈលោករាប់អានអ្វីជាទីពឹងមេស្រុកសួរខ្ញុំអាត្មាមិនរាប់អានអ្វីជាទីពឹងមិនរាប់អាននរណាជាទីពឹងអាត្មាទីពឹងខ្លួនឯងព្រះបរមគ្រូរបស់អាត្មាប្រដៅទុកថាអត្តាហិអត្តនោនេថោខ្លួននោះឯងជាទីពឹងរបស់ខ្លួនកោហិនេថោបរោសិយោអ្នកដតីណានឹងមកជាទីពឹងបានអាត្មាជឿពាក្យព្រានប្រដៅព្រះបរមគ្រូទើបកាន់ខ្លួនជាទីពឹងរបស់ខ្លួននាយស្រុកធ្វើមុខឆ្ងល់ចំពោះសម្ដីរបស់ខ្ញុំហើយនិយាយឡើងក៏លោកជាមនុស្សមិនមានអំណាចបដិហាអ្វីមិនមានឫទ្ធិដែលជាអ្វីនឹងពឹងខ្លួនឯងបានយ៉ាងណាក៏ព្រោះអាត្មាគ្មានឫទ្ធិដែលជាអ្វីនេះឯងទើបត្រូវគិតពឹងខ្លួនឯងបើអាត្មាមានឫទ្ធិដូចមុនីទាំង7អាត្មាក៏មិនបាច់ពឹងខ្លួនឯងវេលានេះអាត្មាប្រៀបដូចបរោះដែលហែនៅក្នុងផ្ទៃទន្លេព្រោះលិចទូកអាត្មាត្រូវអាស្រ័យដៃជើងនិងកម្លាំងកាយរបស់ខ្លួនឯងហែលទឹកទៅឲ្យទាល់តែដល់ច្រាំងអាត្មាត្រូវតស៊ូនឹងរលកនិងក្រពើឆ្លាមមករកដោយខ្លួនឯងមិនមាននរណាមកហាមឃាត់រលកទុកបានមិនមាននរណាមកចាប់ចងឆ្លាមក្រពើទុកមិនមាននរណាមកចាប់ដៃចាប់ជើងរបស់អាត្មាឲ្យហែលទឹកអាត្មាត្រូវធ្វើខ្លួនឯងគ្រប់យ៉ាងលោកដ៏ធំទូលាយនេះឯងគឺផ្ទៃមហាសាគរយើងកើតមកក្នុងលោកក៏ដូចជាធ្លាក់ចុះទៅនៅក្នុងមហាសាគរយើងត្រូវតស៊ូដើម្បីឲ្យជីវិតរស់នៅយើងត្រូវរកអាហារមកបរិភោគដើម្បីចិញ្ចឹមរាងកាយយើងត្រូវរកលំនៅមកការពារកម្ដៅខ្យល់ភ្លៀងយើងត្រូវរកសំពត់អាវមកស្លៀកពាក់យើងត្រូវរកថ្នាំការពាររោគកាលមានជំងឺរបស់ទាំងនេះមិនមានព្រះអាទិទេពអង្គណានាំមកប្រគល់ឲ្យយើងទទេសូម្បីបួងសួងបន់ស្រន់បូជាយ៉ាងណាក៏ដោយក៏មិនដែលឃើញថាបានសម្រេចដោយប្រាថ្នាឡើយឆ្លាមក្រពើនិងរលកក្នុងទន្លេក៏គឺសេចក្តីលំបាកយ៉ាប់ទាំងឡាយដែលឆ្លងចូលមកក្នុងជីវិតរបស់យើងមួយគ្រាដោយជំងឺដំកាត់ផ្សេងទឹកលិចស្រូវក្នុងស្រែឬស្រែគ្មានទឹកកើតរោគអាសន្នចោរលួចប្លន់ភ្លើងឆេះផ្ទះឧបសគ្គទាំងនេះត្រូវតស៊ូជួយខ្លួនឯងមុនដទៃនិងបួងសួងបន់ស្រន់ឲ្យទេពតាណាមកជួយមិនបានសម្រាប់វត្ថុខាងក្រៅយើងរកខ្លួនឯងខនេះជាសេចក្តីពិតអ្នកស្រុកម្នាក់ពោលឡើង
តែសម្រាប់សេចក្តីសុខខាងក្នុងចិត្តនោះយើងមិនអាចរកខ្លួនឯងបានសេចក្តីសុខជាពរពិសេសដែលមុនីទាំង7ប្រទានឲ្យចំពោះអ្នកមានកិរិយភក្តីក្នុងលោកមនាលឧបាសកសេចក្តីសុខមាន2យ៉ាងគឺសុខតាក់ទងដោយវត្ថុបានដល់សុខដែលកើតពីការមានអាហារបរិភោគគ្រប់គ្រាន់មានគេហដ្ឋាននៅយ៉ាងសប្បាយមានសម្លៀកបំពាក់និងប្រដាប់តាក់តែងកាយយ៉ាងគ្រប់គ្រាន់មានបុត្រភរិយាញាតិមិត្តសម្រាប់ជាទីកក់ក្ដៅចិត្តនេះមួយសេចក្តីសុខមិនអាស្រ័យវត្ថុបានដល់សេចក្តីសុខដែលកើតពីការលះបង់វត្ថុទាំងពួងចេញទៅបួសជាបព្វជិតនិតនៅក្នុងព្រៃដ៏ស្ងាត់ធ្វើសេចក្តីព្យាយាមកំចាត់កិលេសផ្សេងចេញចាក់ចិត្តនេះមួយដែលលោកថាមុនីទាំង7ឲ្យសេចក្តីសុខដល់លោកនោះឲ្យសេចក្តីសុខប្រភេទណាអ្នកស្រុកនោះធ្វើអាកប្បកិរិយាស្ទាក់ស្ទើរបន្តិចហើយឆ្លើយខ្ញុំសំដៅដល់សេចក្តីសុខទាំង2យ៉ាងសំដៅសេចក្តីថាសេចក្តីសុខទាំង2យ៉ាងមុនីទាំង7ជាអ្នកប្រគល់ឲ្យលោកយ៉ាងហ្នឹងឬខ្ញុំសួរផ្ទួនទៀតកាលគេឆ្លើយទទួលខ្ញុំទើបនិយាយតទៅលោកជ្រាបហើយថាសេចក្តីសុខប្រភេទទី1កើតពីទ្រព្យកាលមានទ្រព្យគ្រប់គ្រាន់សុខប្រភេទនេះក៏កើតឡើងលោកព្រមទទួលហើយថាទ្រព្យទាំងឡាយដែលមាននេះព្រោះលោករកខ្លួនឯងទើបបានមកមិនមែនទេវតាអង្គណាហុចឲ្យការលោករកទ្រព្យខ្លួនឯងបានសេចក្តីសុខដូច្នេះនឹងថាមុនីទាំង7ជាអ្នកប្រគល់ឲ្យតើសមហេតុផលឬសំណួររបស់ខ្ញុំធ្វើឲ្យអ្នកស្រុកភូមិគ្រប់គ្នានៅស្ងៀមស្ងាត់ការឃើញបានការខ្ញុំទើបបញ្ជាក់តទៅមនាលឧបាសកសេចក្តីសុខប្រភេទទី2មិនតាក់ទងនឹងវត្ថុជាសុខកើតពីសេចក្តីបរិសុទ្ធនៃចិត្តការលោកធ្វើចិត្តលោកឲ្យបរិសុទ្ធស្អាតប្រះចាកសេចក្តីហួងហែងសេចក្តីកង្វល់សេចក្តីលោភសេចក្តីក្រោធសេចក្តីវង្វេងបានយ៉ាងដាច់ខាតហើយសេចក្តីស្ងប់សុខត្រជាក់ត្រជុំកើតឡើងចិត្តរបស់លោកនឹងបរិសុទ្ធបានក៏ព្រោះការជំរះសម្អាតរបស់ខ្លួនឯងលោកត្រូវជំរះដោះខាត់សម្អាតចិត្តរបស់ខ្លួនឯងកាលដៃរបស់លោកប្រឡាក់របស់ស្មុគគ្រោកលោកត្រូវប្រើទឹកជំរះលាងដៃទើបបានស្អាតទោះលោកធ្វើការបូជាចំពោះព្រះអាទិទេពបន់ស្រន់ឲ្យដៃរបស់លោកស្អាតយ៉ាងណាក្តីដៃរបស់លោកក៏មិនអាចស្អាតបានឡើយរបស់ស្មុគគ្រោកនោះនឹងមិនប៉ើងហើរចេញទៅពីដៃរបស់លោកជាដាច់ខាតកាលខ្ញុំបញ្ជាក់ហេតុផលតទៅទៀតអ្នកស្រុកក៏កើតសេចក្តីជ្រះថ្លាគ្រប់គ្នាប្រគល់កាយថ្វាយខ្លួនជាសិស្សរបស់ខ្ញុំពន្យល់ថាមនាលឧបាសកទាំងឡាយឆ្ងាយពីទីនេះទៅផ្លូវមជ្ឈិមទិសមានក្រុងមួយឈ្មោះសាវត្ថីជារាជធានីរបស់កោសលរដ្ឋរាជធានីនោះសម្ដេចព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់គង់នៅព្រះអង្គជាបរមគ្រូរបស់ទេវតានិងមនុស្សទាំងឡាយអាត្មាគ្រាន់តែជាសិស្សរបស់ព្រះអង្គលោកអ្នកទាំងឡាយចូលតាំងចិត្តរលឹកដល់ព្រះអង្គកាន់យកព្រះអង្គជាគោលប្រចាំចិត្តនិងប្រតិបត្តិតាមពាក្យព្រានប្រដៅរបស់ព្រះអង្គចុះលោកអ្នកទាំងឡាយនឹងជួបប្រទះសេចក្តីសុខតាមសមគួរដល់ការប្រតិបត្តិរបស់ខ្លួនតអំពីនោះខ្ញុំបានបញ្ជាក់ផ្លូវដំណើរជីវិតតាមបែបព្រះពុទ្ធសាសនាឲ្យជាទីយល់ច្បាស់ដល់ពួកគេហើយរំលឹកថាកុំភ្លេចថាអ្វីគ្រប់យ៉ាងគ្រប់ប្រការត្រូវធ្វើខ្លួនឯងលោកអ្នកត្រូវធ្វើដំណើរខ្លួនឯងទើបនឹងបានដល់ទិសដៅគោលបំណងព្រះសម្មាសម្ពុទ្ធក្តីអាត្មាក្តីអ្នកឯទៀតក្តីគ្រាន់តែជាអ្នកបញ្ជាក់ចង្អុលប្រាប់ផ្លូវប៉ុណ្ណោះខ្ញុំស្នាក់នៅទីនោះ3ថ្ងៃតាមពាក្យនិមន្តរបស់អ្នកស្រុកហើយក៏ចេញដំណើរធ្វើពនេចរតទៅ